មួនគាថាបង្អាក់ស្មារតីសត្រូវ មួនគាថាបង្អាក់ស្មារតីសត្រូវនេះគឺមានប្រសិទ្ធភាពនៅលើរឿងពីរបើសិនជាចលហៈយើងនឹកអ្វីមិនឃើញបងប្អូនអាចស្វាធ្យាយនៅលើមន្តគាថានេះបាន អានុភាពនៅលើរឿងទី1គឺការពារនៅលើរឿងចម្បាំងរៀងជួលបើសិនជាចម្បាំងរៀងជួលកាត់ឡើងដោយសារភ្លើងសង្គ្រាមតូចធំក្តីជួបគូប្រចាំមិត្តដែលនៅទល់មុខយើងក្តីយើងអាចស្វាធ្យាយនៅលើមន្តគាថានេះបានមិនថាសត្រូវរបស់យើងមានគ្នាតិចឬក៏ច្រើនក៏មានប្រសិទ្ធភាពធ្វើឲ្យគូបដិបៈរបស់យើងវង្វេងវង្វាន់ភាំងស្មារតីដោយនឹកស្មានមិនត្រូវអាចច្រឡំឃើញយើងទៅជាគ្នាឯងឃើញគ្នាឯងថាជាសត្រូវដោយអានុភាពនៅលើមន្តគាថានឹងឯងពុកម៉ែបងប្អូនគឺមានប្រសិទ្ធភាពខ្លាំងណាស់ហើយគ្រូបាអាចារ្យលោកបានបញ្ជាក់ថាបើសិនជាចលហៈសូត្រនមោតស្សៈ3ជាប់សូត្រនៅលើមន្តគាថានេះ3ដងប៉ុន្តែបើចលហៈខ្លាំងតែម្ដងគឺសូត្រនៅលើមន្តគាថានេះតែម្ដងក៏រួចរាល់ទៅហើយក៏មានប្រសិទ្ធភាពដែរព្រោះមន្តគាថានេះគឺមានប្រសិទ្ធភាពខ្លាំងពេលដែលចាំបាច់ដែលត្រូវប្រើនៅលើមន្តគាថាមួយនេះណាពុកម៉ែបងប្អូនហើយរឿងទី2នោះគឺការពារនៅលើរឿងវិជាមន្តខ្មៅរឿងវិជាមន្តខ្មៅនេះយើងអាចដឹងបានថាភាគច្រើនគឺចេះអំពីគ្រូបាអាចារ្យឬក៏កើតចេញអំពីរឿងអមនុស្សដែលជាអ្នកបណ្ដាលប៉ុន្តែលោកបានណែនាំថាបើសិនជាយើងមុននឹងចូលដំណេកយើងស្វាធ្យាយនៅលើមន្តគាថានេះណាពុកម៉ែបងប្អូនគឺការនមស្ការដល់គុណព្រះរតនត្រ័យចំនួន3ជាប់ទៅតាំងនៅលើគាថានេះចំនួន9ដងរួចហើយយើងចូលដំណេកដោយស្កប់ស្កល់ដោយមិនមានការយល់សពរវើរវាយហើយក៏មិនមានការបៀតបៀនអំពីមនុស្សឬក៏អមនុស្សមកបៀតបៀននៅលើរាងកាយរបស់យើងបានឡើយដោយអានុភាពនៃការស្វាធ្យាយនៅលើមន្តគាថាមួយនេះណាពុកម៉ែបងប្អូនគឺមានប្រសិទ្ធភាពខ្លាំងណាស់ព្រោះរឿងទាំងអស់នេះមានបងប្អូនខ្លះក៏ជួបប្រទះបងប្អូនច្បាស់ជាត្រូវការប៉ុន្តែបងប្អូនខ្លះមិនដែលជួបប្រទះបងប្អូនប្រហែលជាមិនចាប់អារម្មណ៍ប៉ុន្តែការផលិតជាមាតិកានេះគឺធ្វើចែកជូនទៅកាន់បងប្អូនទាំងឡាយឯណាដែលមានឧបនិស្ស័យបានឃើញហើយមានចិត្តស្រឡាញ់ក៏អាចយកទៅសិក្សារៀនសូត្រហើយយកទៅបដិបត្តិក្នុងជីវិតប្រចាំថ្ងៃបានណាពុកម៉ែបងប្អូនព្រោះយើងការពារក្រិនជាងព្យាបាលពុកម៉ែបងប្អូនមិនមែនថាកាត់ហើយទើបយើងយកមកប្រើគឺសង្ឃឹមតិចណាស់គឺយើងប្រើមុននៅពេលដែលរឿងអ្វីមួយវាមិនទាន់កើតឡើងណាបងប្អូនទាំងអស់គ្នាឥឡូវនេះយើងមកចាប់ផ្ដើមសិក្សាតែម្ដងជាដំបូងយើងត្រូវតែសូត្រនមោតស្សៈចំនួន3ចប់នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈឥឡូវនេះយើងចាប់ផ្ដើមឡើងនៅព្រះគាថាតែម្ដងឧមៈវិលវងវិលដូចកន្លងវងដូចព្រះអាទិត្យអរហង្គសលង្កាំងអម្ដងទៀតឧមៈវិលវងវិលដូចកន្លងវងដូចព្រះអាទិត្យអរហង្គសលង្កាំងអម្ដងទៀតគម្រប់3ដងឧមៈវិលវងវិលដូចកន្លងវងដូចព្រះអាទិត្យអរហង្គសលង្កាំងអសម្រាប់មន្តគាថានេះគឺមានត្រឹមតែប៉ុន្មានប្រយោគតែប៉ុណ្ណោះងាយទន្ទិញហើយក៏ងាយចាំដូចគ្នាដូច្នេះហើយបងប្អូនអាចយកទៅសិក្សារួចហើយយកមកបដិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃក៏បានឬក៏បដិបត្តិពេលដែលរឿងចាំបាច់កើតឡើងក៏យើងអាចយកមកប្រើប្រាស់បានហើយខ្ញុំចែករំលែកនៅលើរឿងមួយបើយើងចង់ឲ្យមន្តគាថាឯណាដែលយើងរៀនហើយចាំមិនភ្លេចនឹកឃើញពេលណាប្រើបានពេលហ្នឹងណាពុកម៉ែបងប្អូនបងប្អូនត្រូវតែរៀនទន្ទិញឲ្យបាន108ចប់ឲ្យរត់ມືតឲ្យស្ទើរតែម្ដងដល់ពេលបងប្អូនទន្ទិញបាន108ចប់ហើយទោះបងប្អូនអត់ប្រើប្រាស់នៅលើមន្តគាថានោះក៏ដោយប៉ុន្តែពេលដែលចាលហាក់នៅលើកលៈទេសៈឯណាដែលត្រូវប្រើនៅលើគាថាមួយនោះគឺយើងនឹកឃើញតែម្ដងអាចស្វាត់ជាយបានតែម្ដងនេះជាបទពិសោធន៍មួយដែលខ្ញុំធ្លាប់ប្រើប្រាស់ហើយខ្ញុំក៏ចែករំលែកជូនទៅកាន់បងប្អូនទាំងអស់គ្នាហើយសម្រាប់ការចែករំលែកនេះដែរគឺខ្ញុំធ្វើជាពិសេសសម្រាប់បងប្អូនទាំងអស់គ្នាតែម្ដងបើសិនជាអ្នកដែលមាននិស្ស័យបានឃើញចូលរួម like ហើយនឹង share បើមានចម្ងល់ក៏អាចទម្លាក់ជា comment នៅខាងក្រោមបាន ចែករំលែកឡើងវិញដោយគ្រឿងខ្មែរអង្គរ។